លិតកម្មចេញមុខសំទោសក្រោយបែកយន្តជក់បារីនៅទីបិទជិតនៃទីក្រុងម៉ាកាវផលិតកម្ម INB 100 បានចេញមុខសំទោសទៅលើការប្រើប្រាស់បារីអេឡិចត្រូនិករបស់បែកយន្តនៅក្នុងហាងអាហារមួយកន្លែងដែលនេះគឺជាទង្វើខុសច្បាប់នៃទីក្រុងម៉ាកាវកាលពីថ្ងៃទី16ខែកញ្ញានេះគណនី X ដែលមានឈ្មោះថា Super Dopami ដែលបានចែករំលែកវីដេអូនិងរូបថតប្រមាណសន្លឹកជាមួយនឹងចំណងជើងខ្លីៗថា Baekhyun សមាជិក EXO ជក់បារីនៅទីបិទជិតនៅក្នុងវីដេអូនោះគេសង្កេតឃើញថាតារាចម្រៀងវ័យ32ឆ្នាំរូបនេះកំពុងតែជក់បារីអេឡិចត្រូនិកនៅក្នុងហាងអាហារមួយកន្លែងនៅទីក្រុងម៉ាកាវដោយមានអ្នកដតីនៅជុំតុជាមួយលោកក្រៅពីវីដេអូនេះបានបង្ហោះអ្នកគាំទ្ររបស់លោកជាច្រើនបានបង្ហាញការខកចិត្តជាមួយនឹងអាកប្បកិរិយាមិនសមរម្យរបស់តារាក្នុងដួងចិត្តរបស់ខ្លួនរហូតដល់ខាងផលិតកម្ម INB 100ចេញមុខសំទោសជាសាធារណៈតាមរយៈសំណេររបស់ INB 100បានបង្ហាញថាពួកគេគឺពិតជាសំទោសចំពោះរឿងរ៉ាវដែលបានកើតឡើងដោយហេតុថាទាំងបេកយុននិងបុគ្គលិកទាំងអស់មិនបានដឹងនោះទេថាបារីអេឡិចត្រូនិកគឺមិនត្រូវបានអនុញ្ញាតឲ្យប្រើប្រាស់នៅក្នុងទីក្រុងម៉ាកាវINB 100បានលើកឡើងថាពួកយើងគឺពិតជាសំទោសដោយចិត្តស្មោះចំពោះអ្នកដែលមិនពេញចិត្តជាមួយនឹងការជក់បារីនៅទីបិទជិតរបស់សិល្បកររបស់យើង INB 100បានសរសេរបន្ថែមថានៅពេលនោះបេកយុននិងក្រុមការងារមិនបានដឹងតោះតែសោះថាបារីអេឡិចត្រូនិកគឺត្រូវបានហាមឃាត់នៅក្នុងទីក្រុងម៉ាកាវនៅក្នុងកំឡុងពេលដែលញ៉ាំអាហារក្រោយពីការសម្ដែងនៅទីក្រុងម៉ាកាវបេកយុនបានប្រាប្រាស់បារីដែលមិនបានដឹងខុសនៅពេលដែលលោកកំពុងតែជជែកគ្នាជាមួយនឹងក្រុមការងារនៅក្នុងសំណេរតែមួយ INB 100ក៏បានបង្ហាញអំពីការដឹងកំហុសរបស់សិល្បករ K-pop រូបនេះផងដែរដែលគេបានរៀបរាប់ថាបេកយុនពិតជាមានអារម្មណ៍សោកស្ដាយយ៉ាងខ្លាំងចំពោះការខកចិត្តរបស់អ្នកគាំទ្រដោយសារតែទង្វើដែលបានធ្វើប្រហែសរបស់ខ្លួនមុននឹងបញ្ចប់សំណេរមួយនេះ INB 100ក៏បានសន្យាផងដែរថាទាំងសិល្បករនិងក្រុមហ៊ុននឹងបង្កើនការប្រុងប្រយ័ត្នរបស់ខ្លួនដើម្បីបង្ការកុំឲ្យហេតុការណ៍បែបនេះកើតមានឡើងម្ដងទៀតនៅពេលក្រោយគួរបញ្ជាក់ផងដែរថារដ្ឋាភិបាលម៉ាកាវបានហាមឃាត់ការលក់បារីអេឡិចត្រូនិកតាំងពីឆ្នាំ2017ដោយអ្នកជួញដូរបារីប្រភេទនេះនឹងត្រូវពិន័យជាទឹកប្រាក់ប្រមាណ2500ដល់ $25,000 ដុល្លារអាមេរិកដោយឡែកសម្រាប់អ្នកប្រើប្រាស់វិញនឹងត្រូវពិន័យជាទឹកប្រាក់ប្រមាណ$500ដុល្លារអាមេរិក